ចាសសូមជម្រាបសួរអស់លោកអ្នកនាងមកកាន់ឆានែល YouTube Emma TT នៅពេលនេះសូមជឿនៅព័ត៌មានសិល្បៈហើយឡុងពូលខ្មាស់មហាជនខ្លាំងសិល្បករខ្មែរខ្លះស្ទើរស្រាតខ្លះជេរគ្នាអសរោះកាលពីប្រហែលថ្ងៃមុននេះលោកហេងឡុងនិយាយលើថ្នាក់សិល្បៈត្រឹមជាប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមលោកបានបង្ហោះសារមួយនៅលើបណ្ដាញសង្គមដែលភ្ជាប់រូបភាពជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណានិងរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងសារបង្ហោះសង្កត់ធ្ងន់ទៅលើការដាក់ពិន័យលើសិល្បៈណាដែលប្រព្រឹត្តខ្លួនចាកនឹងវិន័យវប្បធម៌សិល្បៈខ្មែរក្នុងភាពជាសិលធម៌ខ្មែរដល់ស្រគត់សង្គមសាររបស់លោកហេងឡុងបង្ហាញជាសាធារណៈក្នុងន័យការពារភាពស្អាតស្អំនិងកិត្តិយសប្រជាជនខ្មែរពិសេសលើសិលធម៌និងវប្បធម៌អ្នកសិល្បៈនោះឃើញថានៅលើបណ្ដាញសង្គមមានអ្នកបញ្ចេញមតិសាទរយ៉ាងច្រើនក្នុងនោះក៏ឃើញមានមន្ត្រីធំធំជាច្រើនបញ្ចេញមតិគាំទ្រផងដែរដាសតិសាជាថ្មីដល់មហាជននិងអ្នកសិល្បៈនាព្រឹកថ្ងៃទី15មីនាលោកហេងឡុងក៏បានធ្វើការខមមិនលើអត្ថបទចេញផ្សាយដោយទំនងជាលោកពេញចិត្តមានចំណងជើងធំធំលោកហេងឡុងលោកជំទាវភឿងសក្ខណានឹងចាត់វិធានការតាមផ្លូវច្បាប់លើតារាណាដែរខណៈសារខមមិននោះគឺត្រូវបានបង្ហាញខ្លឹមសារថាអ្នកខ្លះស្ទើរតែស្រាតអ្នកខ្លះចេះគ្នាគ្មានសុជីវធម៌ខ្ញុំមានអារម្មណ៍ថាខ្មាស់មហាជនណាស់ដល់ម៉ោងកែតម្រូវផ្ទៃក្នុងហើយរំពេចលើការលើកឡើងរបស់លោកហេងឡុងហាក់សង្កេតឃើញថាមានមហាជនជាច្រើនបានសម្ដែងនៃការគាំទ្រយ៉ាងខ្លាំងចំពោះចំណាត់ការមួយនេះដោយពោលឡើងថាឲ្យដឹងថាខ្ញុំចង់ឲ្យមានយុវហើយបងប្រុសចាចឹងតទៅទៅនឹងលោកហេងឡុងចាដែលជាគូស្នេហ៍របស់អ្នកនាងចនច័ន្ទលក្ខណាដែលគាត់បញ្ចេញមតិទៅលើតារាមួយចំនួនដែលគាត់ស្លៀកពាក់សិចស៊ីក៏ដូចជាចាប្រើពាក្យអសរោះចាជេរគ្នាលើបណ្ដាញសង្គមជាដើមចាចឹងក៏លេចមកមើលតារាយើងមួយដួងទៀតចាគឺលោកណប់បញ្ញរិទ្ធស្ងាត់ស្ងាត់ណប់បញ្ញរិទ្ធចេញបទថ្មីចាញាក់សាច់ស្ដាប់ហើយគឺចង់រាំតែម្ដងចាតាមពិតលោកដែលបានស្គាល់រួចបង្ហើយតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺលោកណប់បាយរិទ្ធបងប្រុសរបស់លោកនីកូដែលតាំងពីយូរហើយតារាចម្រៀងរូបនេះកម្រនឹងចេញចម្រៀងបែបរ៉េបឬញាក់ណាស់គឺមានតែចម្រៀងមនោសញ្ចេតនានិងបែបកំសត់កំសត់ប៉ុណ្ណោះតែអ្វីដែលប្លែកអារម្មណ៍នោះគឺនៅពេលថ្មីនេះតារាចម្រៀងបែបមនោសញ្ចេតនារូបនេះបានចេញនូវបទចម្រៀងថ្មីរបស់ខ្លួនបែបចង្វាក់ញាក់សម្រាប់កំដរអារម្មណ៍ពុកម៉ែបងប្អូននាឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរខាងមុខនេះដែលមានចំណងជើងថាកន្ទឿបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម YouTube និង Facebook ព្រោះគេមិនធ្លាប់ឃើញតារារូបនេះចេញបទចម្រៀងបែបនេះពីមុនមកនោះទេចាចឹងចង់ដឹងថាអត្ថន័យនៃបទកន្ទឿននេះយ៉ាងណានោះចាបន្តិចទៀតលោកអ្នកនឹងបានទស្សនាទាំងអស់គ្នាចាខ្ញុំសូមបន្តជាមួយនឹងព័ត៌មានចឹងចុងក្រោយមួយទៀតចាគឺដាក់ចំណងជើងថាហេងចន្ទាបានចានិយាយតកតងទៅនឹងការសម្ដែងរួមជាមួយនឹងនាយពាក់មីតួដណ្ដើមប្តីគេតារាចំណោទថ្មីស្រីស្អាតហេងចន្ទាដែលជាអតីតបវរកញ្ញាឆ្នាំ2016ទើបលេចវត្តមាននៅក្នុងរឿងលោកប្តីរួមតារាកំ plaign ល្បីល្បីនាយពាក់មីនិងនាងខ្ញុំដែលបានធ្វើឲ្យទស្សនិកជនមានការសរសើរយ៉ាងខ្លាំងពីស្នាដៃសម្ដែងរបស់នាងការសម្ដែងតួដណ្ដើមប្តីគេជាពិសេសនៅត្រង់ឈុតយកកូនចាញ់កាន់តែធ្វើឲ្យនាងព្រឺព្រួយខ្លាំងដោយសារនាងមិនធ្លាប់ឆ្លងកាត់ជីវិតបែបនោះពីមុនមកឡើយបែរជាធ្វើឲ្យនាងពោលឡើងភ្លាមថាមិនប្រាថ្នាជីវិតគូស្រករដូចនៅក្នុងរឿងលោកប្តីឡើយតារាស្រីស្រស់សម្រស់បានពីធម្មជាតិរូបនេះក៏បន្ថែមឡើងចេតនាស្អប់ប្រុសសាវ៉ាដែលមានប្រពន្ធកូនហើយនៅតែមានស្រីពីរបីទៀតនោះបន្ថែមទៀតថាប្រសិនបើប៉ះមនុស្សប្រុសដូចនៅក្នុងរឿងនោះនាងនឹងជះឲ្យឆ្ងាយមិនយកខ្លួនក្បែរនោះឡើយចាចឹងលោកអ្នកធ្លាប់បានទស្សនាហើយជាមួយនឹងវីដេអូខ្លីៗចាដែលអ្នកនាងខ្ញុំចាគឺគាត់បានចេញមកទៅតូនទៅនឹងថាស្អប់ប្តីរបស់គាត់ឯនោះចាក៏ពិតគឺជាការសម្ដែងរឿងចាហើយចន្ទានេះគឺគាត់បានរៀបរាប់ដែរពីជីវិតស្ត្រីដែលយកប្តីគេចាគឺចាសិតតែជាខ្សែរឿងមួយចានៅក្នុងរឿងលោកប្តីនេះឯងចាតិចតិចលោកអ្នកនឹងបានទស្សនាទាំងអស់គ្នាជាមួយនឹងសាច់រឿងទាំងស្រុងចាអញ្ចឹងសម្រាប់វីដេអូពី Channel នេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរឿងនាងខ្ញុំនៅវីដេអូក្រោយៗទៀត